មានសភាពអស្ចារ្យរហូតដល់ទៅសាវកតរថៃទនុស្ដាប់ធម៌របស់ព្រះអង្គហើយនឹងក៏មានចិត្តជ្រះថ្លាថ្វាយបង្គំព្រះសម្មាសម្ពុទ្ធរហូតដល់ទៅលះបង់នៅសរណៈតរថៃនឹងមកទទួលនៅព្រះត្រៃសរណគមទទួលនៅសរណៈមានពុទ្ធពធនិងប្រសង់នឹងមកជ្រះថ្លាសូមដល់នៅពុទ្ធពធប្រសង់នឹងជាទីពឹងទីរលឹកណាជាសរណៈហើយចាប់តាំងពីពេលនោះមកពួកតេរថៃនឹងក៏មានប្រកដីបានមកគាល់ព្រះសម្មាសម្ពុទ្ធប្រមូលលើទៅដោយផ្កាកម្រងគ្រឿងក្រអូបចូលទៅកាន់ព្រះវិហារស្ដាប់ពធធ្វើទានទសាសិលរសាឧបោសថសិលជាមួយនឹងអនាថបណ្ឌកសិទ្ធិនឹងតមករហូតមកចឹងទៅសម័យថ្ងៃក្រោយមកថ្ងៃក្រោយមកហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គត្រង់យាងចេញអំពីនគរសាវត្ថីទៅកាន់រាជគ្រឹះចេញពីសាវត្ថីមកទៅរាជគ្រឹះព្រោះព្រះអង្គមិនអាចគង់នៅតែមួយកន្លែងទេពេលដែលព្រះអង្គចេញអំពីសាវត្ថីទៅបាសកដែលថាចូលប្រតនត្រៃ500នាក់នឹងឈប់កាន់ពុទ្ធសាសនាទៅលះបង់ពុទ្ធសាសនាលះបង់ប្រតនត្រៃចោលទៅកាន់ខាងតិរថៃវិញខាងពួកនិក្រុនទៅវិញចូលជាសាវករបស់ពួកនិក្រុនទៅអត់បានមកជាប់លាប់អីជាមួយនឹងពុទ្ធសាសនាទេហើយព្រះអង្គអត់នៅសាវត្ថីនឹងប្រមាណជា7 8ខែរហូតដល់ទៅគ្រប់7 8ខែបានព្រះអង្គត្រឡប់មកកាន់វត្តជេតពនវិញក្នុងការនោះអនាថបណ្ឌកសិទ្ធិនឹងក៏នាំពួកអតិរថៃទៅនឹងទៅគាល់ព្រះសម្មាសម្ពុទ្ធម្ដងទៀតទៅទៀតហើយព្រះអង្គមកវិញហើយមកវិញមកណាអញ្ចឹងក៏នាំគ្នាទៅបូជាព្រះអង្គដោយផ្កាគ្រឿងក្រអូបផ្សេងផ្សេងថ្វាយបង្គំព្រះអង្គអញ្ចឹងទៅហើយក៏អនាថបណ្ឌកសិទ្ធិទូលព្រះអង្គហើយពួកបាសកនេះព្រះអង្គនៅមកអញ្ចឹងទៅដល់ព្រះអង្គអត់នៅទៅវិញអញ្ចឹងទៅអ្នកអស់ទៅកាន់ខាងតិរថៃនេះមិនបាននៅក្នុងពុទ្ធសាសនាហ្នឹងទេនេះរៀបរាប់ទូលព្រះអង្គលះបង់នៅភាពខ្លួនឯងដែលជាអ្នកដល់នៅបរតនត្រ័យហើយនោះបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងពធព្រះអង្គសម្ដែងថាក្រើនរំលឹកដាស់តឿនព្រះអង្គក្រើនរំលឹកដាស់តឿនព្រះសម្មាសម្ពុទ្ធព្រះអង្គក៏បានសម្ដែងបញ្ចេញនៅព្រះវាចាដូចជាគេបើកប្រអប់កែវដែលពេញទៅដោយគ្រឿងក្រអូផ្សេងផ្សេងជាទឹកអ្នកដែលអានុភាពនៃវចីសុចរិតរបស់ព្រះអង្គព្រះអង្គមានវចីសុចរិតព្រះអង្គសម្ដែងពធមកក៏អូបនេះក៏អូបដូចជាក្លិនទឹកអញ្ចឹងណាមានសភាពអស្ចារ្យណាស់ព្រោះព្រះអង្គប្រព្រឹត្តបដិបត្តិនៅ
វិច័យសុចរិតនឹងអស់អស់ច្រើននៃកាប់មិនឲ្យដាច់ទេព្រះអង្គក៏ទ្រង់បន្លើនៅព្រះសូរសៀងដល់ពិរោះព្រះអង្គក៏ទ្រង់ត្រាស់សួរសួរថាពួកអ្នកជាឧបាសកជាឧបាសិកាណាជាឧបាសកណាគាត់នឹងជាប្រុសប្រុសទេជាឧបាសកហើយទំលាយនៅសរណៈ3ណាត្រៃសរណៈពុទ្ធពធប្រសង់ហើយចូលទៅកាន់តិរថីសរណៈពិតមែនឬព្រះអង្គសួរអញ្ចឹងបានក្នុងកាលនោះឧសាវៈរបស់តិរថីនឹងមិនអាចដើម្បីនឹងបិទបាំងបានក៏បានក្រាបទូលព្រះអង្គថាពិតមែនហើយព្រះអង្គពិតមែនខ្ញុំព្រះអង្គនឹងបានលះបង់នៅព្រះពុទ្ធពធប្រសង់ហើយចូលទៅកាន់តិរថីវិញនេះបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ថាណែញាតិញោមស្ដាប់ណាព្រះរស់ណាព្រះអង្គដែងថាមនីលបាសកទាំងឡាយក្នុងលោកធាតុនេះខាងក្រោមទល់គ្នានឹងអវិជ័យមហានរោហើយនៅខាងក្រោមទល់រហូតដល់អវិជ័យមហានរោហើយខាងលើទល់គ្នាទល់គ្នានឹងភវៈកព្រំរហូតដល់ទៅព្រំលើផុតណាហើយទៅតឹងប្រមាណមិនបានតែទាំងនឹងធម្មតាគឺអត់អាចប្រមាណបានទេព្រះអង្គសម្ដែងថាបុគ្គលដូចនឹងតថាគតដែលប្រកបដោយគុណប្រកបដោយសិលជាដើមនឹងគឺអត់មានទេព្រះអង្គសម្ដែងអញ្ចឹងរកណាស់នេះព្រះអង្គសម្ដែងច្បាស់មិនមែនជាការអួតអាងទេតែព្រះអង្គសម្ដែងថាក្នុងលោកនេះពីនេះទៅដល់អវិជ័យមហានរោរហូតទៅដល់ព្រំខ្ពស់បំផុតតតឹងរាប់ប្រមាណមិនបានអត់មាននរណាប្រសើរដោយគុណមានសីលគុណជាដើមដូចជាតថាគតទេហើយមានព្រះអង្គប្រកាសប៉ុណ្ណឹងហើយអស្ចារ្យប៉ុណ្ណាទៅគឺអត់មាននរណាឲ្យក្រៃលែងជាងព្រះអង្គទេហើយមិនក៏យើងនឹងព្រមយកព្រះអង្គជាទីពឹងពឹងអីសេអញ្ចឹងទៅហ្នឹងគឺថាអត់មានទេអត់មានក្រៃលែងជាងតថាគតអត់មានមកពីណាទេហើយព្រះអង្គក៏ទ្រង់ប្រកាសនៅគុណរបស់ប្រតនត្រៃព្រះអង្គសម្ដែងថាមនីភិក្ខុទាំងឡាយពួកសត្វទាំងប៉ុន្មានដែលជាសត្វមិនមានជើងក្តីសត្វជើងពីរក្តីសត្វជើងបួនក្តីសត្វជើងច្រើនក្តីមានរូបក្តីអត់រូបក្តីមានសញ្ញាក្តីអត់សញ្ញាក្តីទាំងដែលមានសញ្ញាក៏មិនមែនមិនមានសញ្ញាក៏មិនមែនគឺជាការមានសញ្ញាយ៉ាងល្អឥតក្តីព្រះតថាគតជាអរហន្តសម្មាសម្ពុទ្ធប្រកបស្មើជាងសត្វទាំងនោះទៅទៀតអត់មាននរណាស្មើទេនឹងគឺព្រះអង្គសម្ដែងក្នុងបៃដកលេខ53នឹងព្រះអង្គសម្ដែងទៅនឹងហើយនឹងឲ្យបានព្រះអង្គសម្ដែងទៀតថាទ្របណាមួយក្នុងលោកនេះក្តីក្នុងលោកខាងមុខក្តីអានឹងនៅក្នុងរតនសោតរតនវត្ថុដល់ដំឯណាក្នុងឋានសួគ៌ក្តីទ្របនឹងរតនវត្ថុទាំងនោះស្មើដោយតថាគតមិនមានឡើយអានេះអត់មានទេទ្របណាមួយក្នុងលោកនេះ
ឬក៏ក្នុងលោកដតីក្តីរតនវត្ថុកែវដ៏ដំនៅក្នុងឋានទេវលោកឋានសួគ៌ណានៃក្តីរតនៈទាំងអស់នោះមិនស្មើនឹងព្រះតថាគតទេណាពុទ្ធរតនៈនេះជារតនៈដ៏ដំជារតនៈដ៏ដំនឹងព្រះអង្គសម្ដែងនៅក្នុងរតនៈសោតនឹងយានីណាយើងធ្លាប់ឮលោកសោតមកយានីនឹងគឺព្រះពុទ្ធរតនៈនឹងគឺក្រៃលែងណាស់បានព្រះអង្គសម្ដែងទៀតថាបុណ្យគឺអាយុដ៏ប្រសើរសម្បុរកាយដ៏ប្រសើរផងយុះក្តីដល់ប្រសើរក៏ដល់ប្រសើរផងគេឈ្មោះដល់ប្រសើរផងសុខដល់ប្រសើរផងកម្លាំងដល់ប្រសើរផងរមែងចម្រើនដល់បុគ្គលអ្នកជ្រះថ្លានឹងវត្ថុដល់ប្រសើរតែរមែងចម្រើនបើធ្វើអាយុពណ៌សម្បល់កាយសេចក្តីសុខកម្លាំងខ្លាំងខ្លាហ្នឹងរមែងចម្រើនដល់យើងនៅពេលណាដែលយើងជ្រះថ្លានឹងវត្ថុដល់ប្រសើរពួកអាយុនឹងវាជារបស់ដល់ប្រសើរអញ្ចឹងវារមែងចម្រើនដល់យើងដោយកាលណាដែលយើងជ្រះថ្លានឹងវត្ថុដ៏ប្រសើរដឹងច្បាស់នៅធម៌ដ៏ប្រសើរជ្រះថ្លាក្នុងព្រះពុទ្ធដ៏ប្រសើរជាតក្កណៃបុគ្គលនោះហើយមិនត្រឹមតែប៉ុណ្ណឹងទេជ្រះថ្លានឹងព្រះធម៌ដ៏ប្រសើរដែលជាធម៌ប្រសច្ចរិយកៈជាធម៌រងាប់នៅសេចក្តីទុក្ខទាំងពួងកំចាត់បងនៅសេចក្តីទុក្ខហើយរមែងបាននៅសេចក្តីសុខហើយយើងជ្រះថ្លាក្នុងប្រសងដល់ប្រសើរជាបញ្ញខេតណែជាខេតដល់ប្រសើរនោះអាហ្នឹងរមែងប្រសើររមែងមានចំពោះបុគ្គលដល់ប្រសើរដែលមានការជ្រះថ្លាហ្នឹងណែហ្នឹងព្រះអង្គសម្ដែងចឹងទៀតបានព្រះអង្គត្រាស់ទៀតថាបុគ្គលអ្នកមានប្រាជ្ញាណាមានចិត្តតម្កល់ក្នុងធម៌ដល់ប្រសើរជាអ្នកឲ្យនៅទានដល់បុគ្គលដល់ប្រសើរតែងទៅកើតក្នុងទេវលោកឬក៏មនុស្សហើយរមែងបាននៅសេចក្តីរីករាយឃើញទេព្រះអង្គបញ្ជាក់ហើយបញ្ជាក់ទៀតអំពីប្រតនៈត្រៃហ្នឹងអត់ឲ្យឃ្លៀងឃ្លាតទេឃើញទេអស្ចារ្យប៉ុណ្ណឹងហើយយើងទៅគិតពឹងអីទៀតបានព្រះអង្គត្រាស់ទៀតថាបុគ្គលជាឧបាសកក្តីឧបាសិកាក្តីដែលដល់នៅប្រតនៈត្រៃប្រកបដោយគុណដ៏ដំយ៉ាងនេះហើយឈ្មោះថាជាអ្នកទៅកើតឋាននរកនឹងអត់មានទេណាគិតមើលអ្នកដល់ប្រពុតពធប្រសងហើយទៅកើតឋាននរកទៅរួចទេអត់ទេព្រះអង្គម្ដាយអញ្ចឹងថាដែលបានដល់នៅប្រតនៈត្រៃដ៏ដំហើយបុគ្គលនោះឈ្មោះថាទៅកើតឋាននរកជាដើមនឹងគឺអត់មានទេម្យ៉ាងទៀតរមែងផុតចាកការកើតក្នុងអបាយហើយនឹងអ្នកដល់ប្រតនៈត្រៃនឹងរមែងកើតនៅក្នុងទេវលោកសោយនៅសម្បត្តិជាទិព្វនឹងព្រះអង្គដែងនេះហើយបានព្រះអង្គត្រាស់ថាហេតុអ្វីបានជាអ្នកទាំងឡាយនឹងទៅកាន់យកតិរថីជាសរណៈធ្វើកម្មមិនសមគួរដូច្នេះមិនសមគួរសោះឡើយបានព្រះអង្គសម្ដែងទៀតដែងពីគុណប្រសងគុណពុទ្ធគុណពធគុណប្រសងនឹងយេកេជាពុទ្ធាំងសរណាំងកតាសេអ្នកទេកមិសន្តិអបាយភូមិងបហាយមានុសាំងទេសទេហង្គទេវកាយាំងបរិពោរិសន្តិទេពួកជនណាមួយបានដល់នៅពុទ្ធជាទីពឹង
ទីរលឹកហើយពួកជននោះនឹងមិនទៅកាន់អបាយភូមិឡើយនេះលុះលះបង់រាងកាយជារបស់មនុស្សនេះទៅហើយនឹងទៅបំពេញពពួកនៃទេវតាមិនខានណែរមែងទៅកាន់ទេវលោកហើយពួកជនណាដល់នៅពធរដល់នៅប្រសង់ជាទីពឹងទីរលឹកហើយក៏មិនទៅកាន់អបាយភូមិលុះលះបង់នៅរាងកាយនេះទៅរមែងទៅកាន់ទេវលោកពុំខានឡើយនឹងបានព្រះអង្គដែងទៀតពីហងវេសរណង្យន្តិបបតានិវនានិចៈនេះគឺសេចក្តីថាមនុស្សទាំងឡាយជាច្រើនណាស់ព្រះអង្គដែងក្នុងនៃទូមាននៅអបាសក500នាក់ហ្នឹងថាមនុស្សជាច្រើនណាស់កាលដែលភ័យគ្របសង្កត់ហើយនឹងតែងយកនៅភ្នំអារាមនឹងចេតីជាទីពឹងយកបៃជំនឿផ្សេងផ្សេងនឹងមកជាទីពឹងទីពឹងបែបនោះមិនមែនជាទីពឹងដល់ផ្សេងទេព្រះអង្គដែរអញ្ចឹងទីពឹងបែបនោះមិនមែនជាទីពឹងដល់ប្រសើរទេមិនមែនជាទីពឹងដល់អាដាមទេបុគ្គលអាស្រ័យនៅទីពឹងនោះហើយរមែងមិនរួចផុតចាកទុកទេអត់ផុតបានទេលុះតែបុគ្គលណាយោចពុទ្ធិហញ្ចធម្មញ្ចសង្ខញ្ចសរណង្កតោចត្តារិអរិយសច្ចានិសម្មបញ្ញាយបស្សតិទុក្ខំទុក្ខសមុបបាទាំងទុក្ខសច្ចអតកមាំងណែលុះតែបុគ្គលណាយកនៅពុទ្ធពធប្រសង់ជាទីពឹងឃើញច្បាស់នៅអរិយសច្ចទាំង4គឺអីខ្លះគឺទុក្ខសច្ចសមុទយសច្ចនិរោធសច្ចនិងមគ្គសច្ចនៅដល់ពពុទ្ធពធប្រសង់ហើយឃើញអរិយសច្ចទាំង4នឹងទៀតទៅកាន់អបាយភូមិកើតអត់អត់កើតទេណាអរិយមគ្គប្រកបដោយអង្គ8ដែលយើងបានធ្វើដំណើរទៅហើយនោះនេះឯងគឺជាទីពឹងដ៏ក្សេមនឹងព្រះអង្គដែរអញ្ចឹងថានេះឯងគឺជាទីពឹងដ៏ក្សេមជាទីពឹងដ៏ឧត្តមបុគ្គលអាស្រ័យនៅទីពឹងនេះហើយរមែងរួចផុតចាកទុកទាំងពួងនឹងព្រះអង្គដែងដោយនៃអបរំទូមានចំពោះសាវកតេរថៃនឹងឲ្យបានឃើញច្បាស់ព្រះអង្គជួយតែអង្គជួយគ្រាន់តែខ្វល់ត្រឹមតែមកដល់ពុទ្ធពធប្រសង់អញ្ចឹងវាខាតណាស់តែបានជាស្រុកចិត្តលះបង់ពុទ្ធពធប្រសង់នឹងអីណាហើយយើងវាមានតែលំបាកអីគ្រាន់តែមកដល់ពុទ្ធពធប្រសង់ពុទ្ធជាទីពឹងវធជាទីពឹងប្រសង់ជាទីពឹងមានទៅលំបាកឯណាអត់ទេងាយសម្រាប់យើងបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងធម៌ប្រមាណជាប៉ុណ្ណេះដល់ពួកសាវកហើយក៏មិនតន់សំលមមនៅឡើយព្រះអង្គក៏សម្ដែងធម៌ដោយន័យជាដើមចិត្តព្រះអង្គសម្ដែងទៀតថាមនីលបាសកទាំងឡាយឈ្មោះថាពុទ្ធានុសតិកម្មដ្ឋានធម្មានុសតិកម្មដ្ឋានសង្ឃានុសតិកម្មដ្ឋានណាយើងពិចារណាពុទ្ធានុសតិធម្មានុសតិសង្ឃានុសតិ
នេះរមែងបាននៅសោតាបតិមៈរមែងបានសោតាបតិផលរមែងបាននៅសកតិគាមិមៈសកតិគាមិផលអនាគាមិមៈអនាគាមិផលអរហតមៈនិងអរហតផលនេះគាត់ដែរវិជាណាបណ្ដឹងណាភាវនាពុទ្ធានុសតិធម្មានុសតិសង្ឃានុសតិនឹងអានឧបការៈសម្បើមក្រៃលែងណាស់បានព្រះអង្គសម្ដែងទៀតថាព្រះអង្គត្រាស់ថាពួកអ្នកនឹងទម្លាយនៅសរណៈដែលមានសភាពបែបនេះមិនសមគួរសោះឡើយទីពឹងបែបនឹងហេតុអីបានជាត្រូវលះបង់ទៅវិញណាហេតុអីបានត្រូវលះបង់ទីពឹងដល់ប្រសើរបែបនេះយើងគិតមើលសុខចិត្តលោតចោលទូកទៅតោងក្តារណាតោងក៏ផ្លោកធ្វើម៉េចបាននៅទីពឹងដ៏មាំទាំណាអញ្ចឹងព្រះអង្គដែរអញ្ចឹងថាហេតុអីបានជាត្រូវលះបង់នៅសរណៈដែលមានសភាពបែបនេះជាអ្នកធ្វើកម្មមិនសមគួរសោះឡើយហើយបានព្រះអង្គដែរទៀតថាពុទ្ធានុសតិកម្មដ្ឋានជាដើមនេះណាគឺជាផ្លូវឲ្យដល់នៅសោតាបត្តមគ្គហើយបានព្រះអង្គសម្ដែងទៀតថាមនាលភិក្ខុទាំងឡាយធម៌មួយដែលបុគ្គលចម្រើនហើយធ្វើឲ្យរឿយរឿយហើយតែងប្រព្រឹត្តទៅដើម្បីងឿយណាយដើម្បីប្រសិជ្ជានៅតម្រេកដើម្បីរំលត់ដើម្បីរងាប់ដើម្បីដឹងច្បាស់ដើម្បីត្រាស់ដឹងដើម្បីព្រះនិព្វានដោយពិតធម៌មួយនឹងឯងគឺអ្វីគឺពុទ្ធានុសតិហើយណាធម៌ហ្នឹងអាចធ្វើឲ្យយើងនឹងរងាប់បង់នៅសេចក្តីទុក្ខដើម្បីរំលត់ដើម្បីរងាប់ដើម្បីដឹងច្បាស់ដើម្បីត្រាស់ដឹងដើម្បីព្រះនិព្វានដោយពិតធម៌មួយនោះឯងគឺពុទ្ធានុសតិនឹងសម្ដែងនៅក្នុងអង្គុត្តរនិកាយឯកនៅក្នុងបៃតងលេខ40មានសម្ដែងពីធម៌ពួកមួយយ៉ាងទៅកាលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានទូមាននៅសាវកដោយប្រការផ្សេងផ្សេងហើយក៏ព្រះអង្គត្រាស់ថាមនីលបាសកទាំងឡាយក្នុងកាលមុននឹងព្រះអង្គដែរណាក្នុងកាលមុនមនុស្សទាំងឡាយកាន់យកវត្ថុដែលមិនមែនជាសរណៈថាជាសរណៈណាកាន់យកនៅរបស់ដែលមិនមែនជាទីពឹងថាជារបស់ទីពឹងដោយការកាន់យកដោយការគិតស្មានដោយការកាន់យកខុសពាក្យថាអបណ្ណកៈហ្នឹងមានន័យថាកាន់យកមិនខុសហើយអបណ្ណកៈហ្នឹងគឺថាកាន់យកមិនខុសហើយដល់តែយើងកាន់យកខុសអាហ្នឹងព្រះអង្គដែរអញ្ចឹងជាការកាន់យកដោយមិនត្រឹមត្រូវរហូតដល់ទៅធ្លាក់ទៅជាចំណៃរបស់យក្សមានមនុស្សពីដើមហ្នឹងកាន់យករឿងមិនខុសបានคล้ายទៅជាចំណៃរបស់យក្សក្នុងកណ្ដផ្លូវកន្តារៈដែលពួកអមនុស្សហួងហែងហើយក៏ដល់នៅសេចក្តីវិនិច្ឆ័យយ៉ាងធំហើយចំណែកបុគ្គលពួកណាកាន់យកនៅផ្លូវដល់ប្របីកាន់យកនៅភាពពិតប្រកបមិនកាន់យកខុសបានដល់នៅសេរីសួស្តីក្នុងផ្លូវកន្តារៈនោះឯងហើយព្រះអង្គក៏គង់នៅស្ងៀមទៅព្រះអង្គសម្ដែងចឹងហើយព្រះអង្គគង់នៅស្ងៀមក្នុងកាលនោះអនាថបណ្ឌិកសិទ្ធិនឹងក៏ក្រោកឡើងថ្វាយបង្គំព្រះអង្គបបិទ្ធព្រះអង្គដល់ចម្រើនរឿងក្នុងបច្ចុប្បន្ននេះ
រឿងការកាន់យកមិនត្រូវនេះខ្ញុំព្រះអង្គអាចដឹងបានប៉ុន្តែរឿងដែលកណ្ដងទៅហើយការកាន់យកមិនត្រូវការកាន់យកខុសនឹងក្នុងកាលមុននឹងដែលមនុស្សទាំងនោះកាន់នៅទិដ្ឋិខុសកាន់យកខុសដល់នៅសេចក្តីវិនិច្ឆ័យខ្ញុំព្រះអង្គអត់ដឹងទេអត់ដឹងទេហើយអ្នកដែលពីមុនមកកាន់យកផ្លូវត្រូវនឹងរំលែងបាននៅសេរីសួស្តីនឹងខ្ញុំព្រះអង្គមិនដឹងដែរអត់ប្រកាសដល់ខ្ញុំព្រះអង្គសោះទេសូមព្រះអង្គខ្ញុំព្រះអង្គសូមនៅឱកាសសូមព្រះអង្គសម្ដែងនៅហេតុនោះឲ្យប្រកាសដូចជាប្រច័នពេញវងអណ្ដែតនៅលើអាកាសដូច្នោះណាទូលរតនីព្រះអង្គចឹងដែររឿងបច្ចុប្បន្ននឹងដឹងក៏ប៉ុន្តែរឿងតទៅអតីតហ្នឹងអត់ដឹងទេព្រះអង្គសូមព្រះអង្គដែងប្រាប់ផងបានក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាមនីកហបតីតថាគតបំពេញបារមីទាំង10អស់ការប្រមាណមិនបានណាកាលមកបាននឹងគឺយូរណាស់ឥឡូវនេះតថាគតបានសម្រេចនៅសัพញ្ញុតញ្ញាណហើយក៏ដើម្បីកាត់នៅសេចក្តីសង្ស័យរបស់សត្វលោកនេះឯងណាដែលខំបំពេញបារមីមកនឹងគឺដើម្បីកាត់សេចក្តីសង្ស័យនឹងណាចូលអ្នកទាំងឡាយផ្ទៀងនៅសោតៈផ្ទៀងនៅតិចស្ដាប់ដោយគោរពចុះដូចជាបកុលយកថាសមាសដាក់ពេញទៅដោយខ្លាញ់របស់រាជសីដូច្នោះណាយើងស្គាល់ខ្លាញ់រាជសីអត់អត់ទេខ្លាញ់រាជសីនឹងក្រៅអំពីថាសមាសដាក់មិនជាប់ទេហ្នឹងតាន់តែយកថាសមាសបានមិនដាក់ជាប់ព្រោះបើថាសធម្មតាដាក់ទៅជ្រាបអស់ហ្នឹងខ្លាញ់រាជសីចឹងបានថាអ្នកដែលមានសោតប្រសាទល្អបញ្ចេញសទ្ធាមកបានទទួលយកធម៌បានហើយបើអត់មានសទ្ធាទេមិនមានយោនិសោមនសិការៈទេដាក់ធម៌ជាប់ជាប់អត់អត់ទេចូលពីឆ្វេងទៅស្ដាំបាត់ឥឡូវហ្នឹងអាហ្នឹងយើងរងថ្ងៃមិនដឹងថាអីរងថ្ងៃដាក់អស់ដាក់អស់យ៉ាងហ្នឹងមានយោមួយនោះក៏ថាអូយដូចយកជ្រែងទៅជាប់ទឹកចឹងដងទឹកចឹងរាល់ថ្ងៃខ្ញុំកណានឹងស្ដាប់24ម៉ោងព្រះអង្គក៏ប៉ុន្តែដូចយកជ្រែងដងទឹកចឹងមានសល់ហើយហ្នឹងបាយចាំតែថាផងណាហ្នឹងបានព្រះអង្គត្រាស់ចឹងថាចូលអ្នកទាំងឡាយហ្នឹងផ្ទៀងសោតៈស្ដាប់ដោយគោរពចុះណាហើយក៏ព្រះអង្គនឹងញ៉ាំងនៅសេដ្ឋីនោះឲ្យបានច្បាស់នៅហេតុដែលជាអន្តរភពបិទបាំងឲ្យប្រកាសអន្តរភពគឺមានភពជាចន្លោះញាតិញោមដឹងជាតិពីជាតិមុនធ្វើអីខ្លះអត់ប៉ុន្តែពីជាតិមុនកាលតែយើងមិនទាន់ស្លាប់យើងដឹងថាយើងធ្វើអីធ្វើអីចឹងទៅតែដល់ទៅពេលកន្លងជាតិមកភពនឹងបិទបាំងដឹងទៀតអត់អត់ឥឡូវហ្នឹងយើងដឹងពីក្មេងយ៉ាងម៉េចមកទល់គ្នានឹងពេលនេះយើងដឹងរឿងអីខ្លះប៉ុន្តែយើងស្លាប់ទៅកើតក្នុងអត្តភាពថ្មីបិទបាំងទៀតអញ្ចឹងបានព្រះអង្គត្រាស់បើកឲ្យឃើញនៅក្នុងអន្តរភពហ្នឹងអន្តរភពដែលបិទបាំងទុកហ្នឹងដូចជាទំលាយនៅដុំពពកនាំប្រច័នចេញមកអញ្ចឹងហែកពពកឲ្យឃើញប្រច័នបានព្រះអង្គត្រាស់ថាក្នុងអតីតកាលព្រះរាជាពនាមព្រះបាទព្រហ្មទត្ត
នៅនគរណាពារាណសីណាពារាណសីនឹងនគរចាស់ជាងគេដល់សប្តាហ៍ថ្ងៃក៏នៅតែពារាណសីព្រះអង្គតនបានត្រាស់ក៏ពារាណសីចាស់មែនទៅដល់ចាស់មែនគឺក្រិចណាចាស់អត់សូវស្អាតណាព្រះអង្គសោយរាជនៅក្នុងដែនកាសីក្នុងកាសកររតក្នុងកាលនោះព្រះពោធិសត្វនៃយើងបានបដិសន្ធិជាកូនរបស់អ្នកឈ្មួញកូនរបស់អ្នកឈ្មួញរទេះឈ្មួញរទេះណាញាតិញោមសម័យពីដើមគេរកស៊ីដឹកអីបានសិតតែ500រទេះហ្នឹងសិនអ្នកមានណាញាតិញោមអ្នកមានហើយសម័យសពថ្ងៃគេធ្វើអញ្ចឹងដែរតាដែលឃើញគេដឹកអីវ៉ាន់ដែរហ្នឹងហើយដែលឮផែស្ងួតទេណាផែស្ងួតហ្នឹងគេដឹកអញ្ចឹងណាគិតមើលដឹកពីកំពង់សោមកពេញប្រមាណឡានហ្នឹង500គ្រឿងអីមួយថ្ងៃហ្នឹងដឹកអីវ៉ាន់ហ្នឹងសម័យនោះគេដឹកអញ្ចឹងណាដឹកតែមិនមែនដឹកឡានណាគូណែ500គូ500អទេសចឹងទៅព្រះអង្គឧបេសន្ធិក្នុងកោរបស់ពមេតាបានជា10ខែហើយក៏ប្រសូតមកពេញវ័យដោយលំដាប់ចឹងទៅហើយក៏ធ្វើការរកស៊ីតមកដឹករទេសទៅ500ចឹងទៅព្រះពោធិសត្វជួនកាលធ្វើដំណើរចេញអំពីស្រុកទៅកាន់ជាយដែនកមៀនឬក៏ដឹកអីវ៉ាន់ពីជាយដែនមកកាន់ទីក្រុងកមៀនធ្វើអញ្ចឹងណាដូចជាគេដឹកពីប៉ោយប៉ែតមកភ្នំពេញដឹកពីភ្នំពេញទៅប៉ោយប៉ែតអីចឹងទៅហ្នឹងនៅក្នុងនគរពារាណសីនោះក៏មានអ្នករស់ស៊ីអញ្ចឹងដែរណាមានកូនឈ្មោះរទេសម្នាក់ទៀតហ្នឹងអត់សូវយល់ការអីទេតែដែរតពីពុកម្ដាយទៅហ្នឹងក៏ចេះតែប្រកបមុខរបរដឹកតំណែងយកទៅលក់នៅជាយដែរដូចគ្នាអញ្ចឹងក៏ប៉ុន្តែល្ងងមិនសូវជាឆ្លៀសអីក្នុងកាលនោះព្រះពោធិសត្វហ្នឹងក៏បានផ្ទុកតំណែងមានតម្លៃច្រើនច្រើនដើម្បីនឹងនាំចេញទៅជនបទត្រៀមទៅប្រមាណជា500រទេសណែនាំចេញទៅហើយកូនឈ្មួញដែលល្ងងហ្នឹងក៏ចេញដែររៀបចំនៅគ្រឿងបដាបដាអីវ៉ៃវ៉ាន់ដាក់រទេសផ្ទុកអីហើយហើយទៅគម្រោងដើម្បីនឹងចេញទៅដែរចេញទៅអញ្ចឹងទៅពពោធិសត្វនឹកឃើញថាបើយើងទៅដំណើរគ្នាអញ្ចឹងមែនតិចណាអទេសឡើង1000អទេសទៅហើយអញ្ចឹងផ្លូវគឺនឹងពិបាកហើយការប្រើប្រាស់តាមផ្លូវដូចជាអស់ដូចជាទឹកជាដើមហ្នឹងគឺពិបាករហើយឡើង1000អទេសហើយនោះហើយទាំងស្មៅគូក្តីក៏ពិបាករអញ្ចឹងមានតែពិភាក្សាជាមួយនឹងប្រធានឈ្មោះមួយទៀតហើយតើអ្នកណាទៅមុនចឹងទៅពពុទ្ធសត្វហ្នឹងក៏ហៅឈ្មោះរទេសនោះមកហើយក៏ប្រាប់សេចក្តីហ្នឹងថាយើងទាំងពីរមិនអាចនឹងរួមដំណើរគ្នាទៅម្ដង1000រទេសបានទេអញ្ចឹង
អ្នកនឹងទៅមុនឬខ្ញុំទៅមុនគិតអញ្ចឹងព្រោះតែការណាទៅដំណើរគ្នាអញ្ចឹងឲ្យមានការប៉ះពាល់ដោយការធ្វើដំណើរអាហារអីមិនគ្រប់គ្រាន់ផ្លែឈើអីក៏មិនគ្រប់គ្រាន់អញ្ចឹងភាពកង្វល់នឹងកើតមាននៃការប្រើប្រាស់ទឹកតាមផ្លូវហ្នឹងក៏មិនគ្រប់គ្រាន់ដែរណែអញ្ចឹងទៅតើអ្នកទៅមុនឬខ្ញុំទៅមុនអញ្ចឹងទៅបានក្នុងការនោះឈ្មោះដែលល្ងងហ្នឹងនឹកឃើញថាអញទៅមុនណាទៅទៅវាស្រួលស្រួលរកបន្លែរកផ្លែឈើអីបរិភោគតាមផ្លូវណែហើយទឹកប្រើប្រាស់ទៅដល់មុនវាទឹកថ្លាមុនណាទៅក្រោយគេផឹកទឹកអស់តាមផ្លូវអីអញ្ចឹងហើយយើងទៅដល់ហ្នឹងលក់បានអស់បានមុនអញ្ចឹងនឹកឃើញថាទៅមុនហើយអញ្ចឹងក៏បានប្រាប់ពពុសាថាហੰងសម្មៈបរតោកមិសាមីនេះសម្លាញ់ហើយខ្ញុំទៅមុនហើយណាអ្នកទៅតាមក្រោយចុះហើយពពុសាហ្នឹងក៏គិតដែរថាបើយើងទៅតាមក្រោយអានិសង្ខច្រើនជាងណាពពុសាហ្នឹងគិតថាជនទាំងនេះណាជនទាំងនេះកាលទៅមុននឹងធ្វើផ្លូវដែលមិនទាន់រៀបហ្នឹងឲ្យរៀបហ៎ណាផ្លូវអដេបដប់មិនទាន់មានផ្លូវសួរបួរហ្នឹងបរទេសទៅមុនហ្នឹងផ្លូវនឹងអាចរៀបស្មើអញ្ចឹងអាត្មាអញទៅតាមផ្លូវដែលជននោះទៅហើយគោដែលចេញទៅដំណើរមុនហ្នឹងគឺបានរៀបចំផ្លូវឲ្យយើងហើយហើយគោដែលទៅមុនហ្នឹងស៊ីអាស្មើចាស់ចាស់ហើយអញ្ចឹងស៊ីហើយទៅរំមកយើងទៅដល់កន្លះខែកន្លះខែទៀតទៅដល់ស្មៅលាស់សាថ្មីអញ្ចឹងអានេះអាខ្ចីហ៎ញ៉ាំគិតអញ្ចឹងហ៎ឯនោះគិតថាយើងបានស៊ីឲ្យគោស៊ីស្មៅមុនដល់ពុទ្ធសាសនាឃើញថាស៊ីមុនហើយវាដោះសាហើយមិនអញ្ចឹងអញ្ចឹងនឹងបានបរិភោគស្មៅខ្ចីអញ្ចឹងហើយមនុស្សនឹងទៅមុនអាបលាយចាស់ចាស់ហ្នឹងគេបេះទៅហើយយើងទៅសល់បលាយខ្ចីខ្ចីទេចឹងអាខ្ចីហ្នឹងវាឆ្ងាញ់អានឹងហើយមួយទៀតក្នុងទីដែលมันមានទឹកមនុស្សនោះនឹងជីកម្ដងហើយបើសិនជាអត់ទឹកគេជីកម្ដងអញ្ចឹងយើងចាំបាច់ទៅជីកអីមានដងស្រាប់ហើយនឹងអញ្ចឹងក៏បាននឹកឃើញមួយទៀតថាទៅដល់ហ្នឹងគេតម្លៃអីវ៉ែវ៉ាន់ហ្នឹងគេដឹងហើយយើងទៅដាក់តម្លៃមុនអញ្ចឹងគេអាចសូនសាញហើយអញ្ចឹងបើគេលក់មុនគេដឹងថាតម្លៃទឹកអប់ហ្នឹងវាតម្លៃប្រមាណអញ្ចឹងយើងទៅមិនបាច់ចាំទៅដាក់តម្លៃអីទៀតគេដឹងតម្លៃហើយអញ្ចឹងវាស្រួលលក់គិតអញ្ចឹងអញ្ចឹងទៅក៏បានប្រាប់ថាសម្មៈថ្វាំងបរតោគេឆាហេណែសម្លាញ់អើយអ្នកឯងទៅមុនចុះខ្ញុំសូមទៅតាមក្រោយអាហ្នឹងអញ្ចឹងទៅឈ្មោះរទេសល្ងងហ្នឹងក៏ទទួលពាក្យរបស់ពុទ្ធសាសនាទៅថាអើមិនអីទេសម្លាញ់អញ្ចឹងយើងទៅមុនណាណាចឹងក៏នាំគ្នាទៅគោអីធ្វើដំណើរចេញអំពីស្រុកអំពីក្រុងនឹងធ្វើដំណើរទៅកាន់ផ្លូវកន្តារៈណាពាក្យថាកន្តារៈហ្នឹងមាន5យ៉ាងកន្តារៈណាញាតិញោមញោមតាប់ឲ្យអត់ល្អន់ចាំហើយកន្តារៈហ្នឹងទី1ផ្លូវហ្នឹងមានចោលអាហ្នឹងគេហៅថាផ្លូវកន្តារៈដែរទី2នោះគឺមានសត្វសាហាវខ្លាម្រីអីជាដើមអញ្ចឹងទៅហើយទី3ផ្លូវហ្នឹងអត់មានទឹកដូចជាវាលខ្សាច់សាហារ៉ាអីអញ្ចឹងណា
អានឹងអត់មានទឹកអញ្ចឹងគេហៅថាផ្លូវកន្តារៈដែរហើយទី4នោះផ្លូវមានយៈមានអមនុស្សហួងហែងមានយៈមានអីហួងហែងហ្នឹងគេហៅថាផ្លូវកន្តារៈដែរហើយទី5ហ្នឹងផ្លូវដែលអត់មានអាហារហ្នឹងផ្លូវកន្តារៈផ្លូវវែងឆ្ងាយអាហ្នឹងអញ្ចឹងផ្លូវកន្តារៈហ្នឹងមាន5ហ្នឹងឯងមានចោលមានសត្វសាហាវមិនមានទឹកមិនមានអាហារនិងមានយៈហួងហែងណានឹង5ហ្នឹងហ្នឹងហើយគេបញ្យលបញ្យលអញ្ចឹងកន្តារៈដែលពួកចោលនៅចាំស្កាត់តាមផ្លូវហ្នឹងគេហៅថាកន្តារៈព្រោះចោលណាផ្លូវដែលសត្វហួងហែងដូចជាសត្វសិហជាដើមហ្នឹងគេហៅថាកន្តារៈព្រោះសត្វសាហាវសត្វសាហាវហ្នឹងវាអាស្រ័យនៅហើយផ្លូវណាដែលมันមានទឹកងូតមានទឹកផឹកអាហ្នឹងគេហៅថាផ្លូវកន្តារៈអត់មានទឹកហើយផ្លូវណាដែលមានយៈហួងហែងអមនុស្សអីហ្នឹងគេហៅថាផ្លូវដែលមានអមនុស្សហួងហែងហើយផ្លូវណាសំបីទៅដំឡូងក៏អត់មានដែរដឹងទៅជីកដំឡូងតាណាតាពាំងតាណាទេអាហ្នឹងគេហៅថាផ្លូវដែលអត់មានអាហារប៉ុន្តែផ្លូវដែលពុទ្ធសាសនាធ្វើដំណើរទៅនេះគឺជាផ្លូវដែលអត់មានទឹកហើយមិនត្រឹមតែប៉ុណ្ណឹងទេមានយៈហួងហែងទៅទៀតណាផ្លូវហ្នឹងអត់ទឹកហើយមានយៈទៀតឃើញទេអញ្ចឹងទៅក្នុងការនោះពួកឈ្មួញរទេះល្ងងខ្លៅហ្នឹងក៏គេនាំគ្នាដាក់ពីងធំធំលើរទេះអង្គការនោះវាមានធុងសាំងអីទៅយើងសតែនណាអត់អញ្ចឹងគេដឹកពីងទៅដាក់ពីងច្រើនរទេះទៅហើយគេដាក់ទឹកឲ្យពេញពីងទៅហើយធ្វើដំណើរទៅផ្លូវធ្វើដំណើរទៅតាមផ្លូវហោហែអញ្ចឹងទៅផ្លូវនឹងប្រមាណជា60យោជន៍ណាឆ្ងាយយាយយំ60យោជន៍ឯណែក្នុងកាលដែលពួកឈ្មួញរទេះនឹងទៅដល់ពកដាផ្លូវញាតិញោមក្នុងកាលនោះយៈហ្នឹងគេចេញមកគេគិតថាពួកមនុស្សនេះនឹងធ្វើយ៉ាងណាឲ្យពួកនឹងចាក់ទឹកចោលអស់គេចឹងហើយហើយកាលណាតែអត់មានទឹកផឹកអត់មានទឹកដាំបាយហើយអស់កម្លាំងហើយអញ្ចឹងយើងស៊ីស្រួលគេគិតចឹងណាយើងនឹងស៊ីស្រួលហើយចឹងទៅយៈហ្នឹងគេនិមិត្តធ្វើជាអ្នកបរទេសគេនិមិត្តទៅគេយកអាសំលៀកបំពាក់សពុតរបស់គេហ្នឹងគឺជាលក់ទឹកមកសតទឹកហើយគេយកអាកសែងយកកម៉ាអីមកជូតក្បាលយកផុកមកប្រឡាក់ពេញទៅខ្លួនចឹងទៅហើយគេយកអាកអាវឈូកទៅពីស៊ីខ្ញោកខ្ញោកខ្ញោកតាមផ្លូវចឹងណាធ្វើដូចសបោទឹកណាស់ចឹងហើយប្រឡាក់ផុកអីកងអតិសនឹងប្រឡាក់ផុកមកហើយគេស៊ីកៅអៅឈូកទៅទៀតហ្នឹងបែបសបោឈូកហើយមើលទៅតាមផ្លូវហ្នឹងអញ្ចឹងគេធ្វើដំណើរមកហើយមានគ្នាប្រហែលជា12នាក់ផងមកសិតយៈទាំងអស់ណាហើយគេធ្វើដំណើរមកគេទៅបេះអាផ្កាឈូកហ្នឹងយកមកក្រងយកមកពាក់ទៀតណាពាក់ផ្កាឈូកអីហ្នឹងសក់អីជោកសិតទឹកអ្នកអង្គុយក្នុងយាននឹងហើយពួកមនុស្សពួកអមនុស្សដែលជាបរិវារហ្នឹងក៏
ធ្វើដំណើរមកពីក្រោយនឹងសតអ្នកទៅទឹកសតភួកសតអីនឹងសុបាយគេបរទេសទៅធ្វើដំណើរមកដូចគ្នាយ៉ាងគេនាំគ្នាស៊ីផ្កាស៊ីកៅអៅឈូកស៊ីអីមកស្រក់ទឹកពេញណាពេញណៃហ្នឹងធម្មតាឈ្មួញណាឈ្មួញប្រធានឈ្មួញរទេសញាតិញោមបើថាខ្យល់បក់មកពីមុខទីហោះយើងធ្វើដំណើរទៅកើតអញ្ចឹងទីហោះលខ្យល់បក់មកពីកើតបើសិនញាតិញោមជាប្រធានវិញអង្គុយអទេសក្រៅឬអង្គុយអទេសមុខណាញាតិញោមឯកដាលហ៎មើលញាតិញោមណាអង្គុយកណ្ដាលហើយទីហោះខ្យល់មកពីមុខអញ្ចឹងអង្គុយក្រៅអីហ៎ណាអាហ្នឹងមានហ្នឹងហើយគង់ឲ្យដឹងហេញាតិញោមផ្លូវចំណន់នោះផ្លូវដីខ្សាច់ឬផ្លូវកស៊ូខ្សាច់ហើយពេលអ្នកដែលបោមុខហុយហេហុយមិនចូលចិត្តទៅអង្គុយក្រោយអង្គុយតែមុខហ្នឹងណាអាណាណាអង្គុយតែមុខចឹងទៅចុះបើខ្យល់បក់ពីក្រោយមកវិញទៅអង្គុយយានាណាអង្គុយក្រោយណាបានវាអត់ហុយហុយកូនចៅទៅប្រធានគេគេមិនឲ្យហុយទេហើយដល់ទៅណែប្រធានដែលអត់ដឹងអីហ្នឹងអត់ដឹងកន្លែងអង្គុយនឹងអង្គុយចំកន្លែងហុយហ្នឹងឯងកន្លែងហុយហ្នឹងទៅហើយហ្នឹងហើយក៏យៈហ្នឹងឃើញឈ្មោះល្ងងអញ្ចឹងក៏ឈប់យានទៅមកខាងអញ្ចឹងទៅហើយក៏ទៅសួរអឺសំឡាញ់ងើយទៅណាសួរអញ្ចឹងណាទៅណាមកណាហ្នឹងហើយឈ្មោះទេហ្នឹងក៏គេចុះអំពីយានទៅគេសម្រាក់ទៅឈរក៏បានឆ្លើយថាលោកដ៏ចម្រើននៃមកពីណាទៅណាខ្ញុំធ្វើដំណើរនាំអីបានទៅលោកដូនៅជាយដែនអ្នកយកពួកលោកមកពីណាហើយក៏មានផ្កាប្រដាប់ពេញតែក្បាលអញ្ចឹងហើយក៏ត្រាំតែប៉ុណ្្នឹងទៅស៊ីផ្កាស៊ីផ្លាស៊ីកៅអៅឈូកនឹងខ្ញោកខ្ញោកសិតប្រឡាក់តភក់អញ្ចឹងទឹកហូរមកហើយខាងមុខនឹងភ្លៀងខ្លាំងបានជាអ្នកទាំងឡាយនឹងទៅទឹកជោកអស់អញ្ចឹងហ្នឹងឬក៏មានស្រះនឹងច្រើនតាមផ្លូវគឺអញ្ចឹងយូរសិតទៅកៅឈូកហើយអញ្ចឹងទៅយៈហ្នឹងក៏ស្ដាប់បានពោលថាណែសំឡាញ់អ្នកឯងនិយាយមិនហ្នឹងចាប់ពីដងព្រៃខៀវស្ងាត់នេះទៅព្រៃទាំងមូលនឹងពោពេញទៅដោយទឹកទាំងអស់ភ្លៀងធ្លាក់រហូតភ្លៀងដល់ហើយហើយតាមធ្លុកតាមទំពាំងវិញរសតទឹកទាំងអស់ហើយកន្លែងនងសតតែផ្កាឈូកយើងដកមកស៊ីមិនអស់ទេអញ្ចឹងហើយនេះលោកទាំងឡាយហ្នឹងទៅណាណាប្រទេសឆ្លងទៅដោយលំដាប់អញ្ចឹងបានឈ្មោះហ្នឹងក៏គេប្រាប់ថាអូយខ្ញុំទៅជន់របស់ឈ្មោះឯណោះហើយទៅហ្នឹងដឹកអីគេទៅហ្នឹងសួរអញ្ចឹងយកគេសួរណាដឹកអីគេទៅគេគ្របចិត្តចិត្តបានប្រាប់ថានេះអាទេសប៉ុណ្ណេះដឹកអីវ៉ាន់នេះអាទេសនេះដឹកអីវ៉ាន់នេះប្រាប់រៀបរាប់ប្រាប់យាកអញ្ចឹងចេះតែប្រាប់គេដែរណាហើយឯអាទេសធ្ងន់ជាងគេនឹងដឹកស្អីណែនេះសួរអាក្រោយគេហ្នឹងដឹកអីបានថានឹងដឹកទឹកដឹកទឹកអូដឹកទឹកទៅស្អីនាំទៅយូរអញ្ចឹងតទៅថ្ងៃនេះយើងនឹងបន្តក្នុងបជាដក1ឈ្មោះថាអបណ្ណកជាដក
ាណកៈជាដកប្រែថាការកាន់យកមិនខុសណាអបាណកៈជាដកយើងបើយើងសរសេរសេអណាបណជាណកណាអបាណកៈណាទី1ណាយើងចាំរាប់មើលតែយើងបានប្រមាណជាដកណាតម្រាំតម្រាំចប់យូរដែរណារឿងជាដកចឹងជាបានមួយណាកត់ទៅចំណងជើងទៅបានបាច់ចាំអីទេណានឹងក្នុងម្សិលមិញហ្នឹងដល់តាដែរយាយដល់តាណាដល់យៈប្រឆោតឆោតអូខាងមុខនងព្រៃខៀវសង្កាត់ហ្នឹងគឺថាភ្លៀងបើមកមាននៅស្រះទឹកមាននៅធ្លុកពាំងផ្កាឈូកផ្កាប្រលិតនំដុះរិទ្ធស្គូស្គាយមិនខ្វះទេខ្វះទេចឹងទៅក៏ពួកអ្នករដ្ឋទេទាំងអស់ហ្នឹងក៏វាស្ដាប់ឮទៅហើយក៏បានចាក់ទឹកចោលមែនយឺតយូរជឿតាមយាយាគេសួរថាដឹកអីនឹងដឹកទឹកអូយដឹកទឹកអីនាំទៅធ្ងន់អីលោកហើយនៅខាងមុខនោះទឹកយកអស់គេនាំគ្នាដឹកទឹកឲ្យធ្ងន់ទៅទេនាំទៅយឺតអីចាក់ចោលអស់ទៅចឹងទៅក៏ជឿតាមយាជាតាមយៈក៏ចាក់ចោលមែនតើយៈហ្នឹងគេពោលហើយគេទៅបាត់ទៅល្មមតើគេមើលមិនឃើញក៏បាត់ខ្លួនទៅបាត់ខ្លួនទៅក៏ទៅកាន់ពិភពរបស់យៈតើហ្នឹងហើយដល់ទៅពួកឈ្មោះនេះជឿតាមយៈហ្នឹងព្រោះខ្លួនឯងល្ងងអត់ដឹងចឹងទៅក៏វាយបំបែកពីងចោលហ្មងមិនមែនទៅរើអីធម្មតាហ្នឹងវាយពីងភូតិចអស់អត់មានទុកទឹកអីមកដងអត់ចាក់ខ្ទេចសម្បីតែមកទូកដៃក៏អត់ដែរអស់លេងចឹងទៅហើយក៏បរទេសទៅច្រៀងលេងសប្បាយចឹងដែរកាត់ព្រៃចូលវាកាត់វាចូលព្រៃទៅដែរដល់ទៅទៅអត់មានឃើញណាអត់មានឃើញហើយឈ្មោះថាទឹកមិនតិចអត់មានហ្មងអត់មានអីសោះអញ្ចឹងទៅក៏បាក់លំបិនទឹកក៏ស្រេកល្ងាចឡើងបកោទៅល្ងាចទៅត្រូវដាំបាយទៀតហើយដល់អត់ដឹកអត់ទឹកដាំបានអីដាំហូបកណាតែរួយចឹងទៅគោក៏ស្រេកទឹកមនុស្សក៏ស្រេកទឹកអស់ទាំងកម្លាំងអត់ទឹកងូទៀតក្តៅស្អស់ស្អាប់មានអីក៏ថ្ងៃអស់ស្ដង់គត់ទៅហ្នឹងក៏ឈប់ប្រទេសទៅគេចងប្រទេសនឹងពាត់មកជុំចឹងទៅបាំងបិទអីចឹងទៅមើលទៅអស់កម្លាំងមិនដឹងយីទៅណាយណីទេដេកទៅដេកលក់អស់ទៅ
ហើយដល់ទៅយប់ឡើងមានអីយកចេញមកមានចេះតិចអីចេញពីនគរយកមកចាប់គូស៊ីចាប់មនុស្សស៊ីស៊ីហើយតល់អស់សល់តែឆ្អឹងដេកដាស់ពេញទៅនឹងឯងតិចតិចជួអស់លេងនឹងចាញ់បោកយកណាឆ្ងល់ម៉ៃមុនមានយកលើមានឃើញយកមកចាញ់ឆ្ងល់មានណាយកយកស៊ីមនុស្សហើយជាពីដើមមានមែនមើលទៅណាដើមពួកដូចជារឿងលខោនអីមិនគិតដល់ឃើញយកស៊ីមនុស្សគាត់ចេះពីចាស់ចាស់មកដែរតតមកតែទោះពុំមានយៈក៏ដែរណាស់យៈណាណាហ្នឹងឯងយៈលខោនឬក៏ឈ្មោះយៈអីចឹងណាស៊ីអស់ចឹងទៅបានមនុស្សទាំងអស់ហ្នឹងក៏ដល់នៅសេចក្តីវិនាសស្លាប់បាត់បង់ជីវិតអស់ទៅព្រោះតែអាស្រ័យនៅម្ចាស់ដែលជាមនុស្សល្ងងហ្នឹងចឹងទៅក៏ឆ្អឹងនឹងក៏ខ្ចាត់ខ្ចាយទៅទឹះតូចទឹះធំវាកាច់ជើងស៊ីឬកាច់ជើងមាន់ហ្នឹងយកស៊ីចឹងទៅក៏អស់ចឹងទៅចំណែកខាងព្រះពោធិសត្វព្រះពោធិសត្វហ្នឹងរាប់ថ្ងៃរាប់អីទៅតាំងពីឈ្មួញមុននឹងទៅទៅមកទល់នឹងថ្ងៃនេះវាកន្លះខែទៅហើយតែអញ្ចឹងទៅវាល្មមហើយម៉ៅគោស៊ីទៅកន្លះខែវាលាស់វិញហើយណាអញ្ចឹងទៅក៏ឲ្យគេរៀបចំគ្រឿងប្រដាប់ប្រដាស្បៀងអីរៀបចំទុកតំណែងហ្នឹងក៏ឲ្យអស់ហើយក៏នាំគ្នាធ្វើដំណើរចេញអំពីនគរមួយលើទៅដោយរទេះប្រហែលជា500រទេះទៅកាន់ផ្លូវកន្តារៈនឹងដែរព្រះពោធិសត្វឲ្យគេដងទឹកដាក់ក្នុងពាងធំធំពាងនឹងមិនពាងតូចតូចធំធំឲ្យដាក់លើរទេះហើយនឹងក៏ធ្វើដំណើរឆ្លងកាត់ទៅកាន់ផ្លូវកន្តារៈមុននឹងទៅនឹងក៏ប្រកាសប្រាប់ពួកអ្នករទេះទាំងអស់នឹងថាអ្នកទាំងឡាយដ៏ចម្រើនពួកអ្នកបើខ្ញុំមិនអនុញ្ញាតទេណាកុំចាក់ទឹកចោលឲ្យសោះសំបីតែមកទូបដែរបើខ្ញុំមិនអនុញ្ញាតទេកុំហើយនៅតាមផ្លូវណាប្រសិនបើឃើញផ្លែឈើស្លឹកឈើណាដែលអ្នកទាំងឡាយមិនស្គាល់កុំបរិភោគអសោះចាំប្រាប់ខ្ញុំសិនចាំសួរខ្ញុំសិនបើថាខ្ញុំឲ្យបរិភោគនឹងសំបរិភោគប៉ុន្តែបើមិនទេកុំអសោះទូតាមផ្លូវអាចមានផ្លែឈើពុលស្លឹកឈើពុលនឹងប្រាប់ចឹងហើយឈ្មោះមុនមានប្រាប់ណាតោះយើងទៅណានៃដៅពុទ្ធសាសទូមានចឹងពួកឈ្មោះទាំងអស់នោះត្រូវពុទ្ធសាសនឹងអប់រំទូមានហើយក៏នាំគ្នាធ្វើដំណើរទៅដោយរទេះចំនួន500កាលដែរព្រះពុទ្ធសាសធ្វើដំណើរទៅកាន់ផ្លូវកន្តារៈកន្តារៈនឹងយៈតដែលនឹងចេញមកទៀតចេញមកបង្ហាញខ្លួនដូចមុនចឹងមកមើលដូចជាឯងនឹងតែនុទឹកហើយសត្វទឹកសម្ពុតនឹងសត្វទឹក
ទេសនឹងសិតផកជាប់កង់ទេសហើយមកបរិភោគក្អៅឈូកអីធ្វើយ៉ាងឆ្ងាញ់ពពុយសាកលេខ្វាច់ឃើញដឹងអយៈបតាញាតិញោមស្គាល់អយៈទេជាក្នុងចំណោមយើងនឹងបើយើងចេះមើលឃើញយៈក៏តែបើសិនជាមានយៈមកណាបើថាយៈមកស្ដាប់ធម៌អីចឹងណាយានាមមើលយៈភ្នែកក្រហមមកយកយកមើលគ្នាមានណាភ្នែកក្រហមណាអាចារ្យអត់ចែកក្រហមណាណាភ្នែកភ្នែកក្រហមហើយអត់សមោលទេតែចូលហាលថ្ងៃមានសមោលអត់អានឹងចំណាំមើលពីនឹងទៅទាំងអមនុស្សទាំងទេវតាក៏ចឹងដែរទេវតាហ្នឹងអត់ចេះព្រិចភ្នែកទេណាណែគេហ្នឹងមិនព្រិចដូចយើងទេហើយអត់មានសមោលអញ្ចឹងពពុះសាក់គាត់តែកលេសឃើញមកដល់តែយៈបាត់ច្បាស់ហ្មងយៈឃើញអញ្ចឹងអត់មានសមោលអញ្ចឹងទៅហើយក៏បាននឹកគិតថាឈ្មោះរទេសល្ងងខ្លៅប្រកបជាចាក់ទឹកចោលឡាហើយក៏ដល់នៅសេចក្តីវិនាសត្រូវយៈនេះស៊ីអត់មានសង្ស័យទេច្បាស់ជាស៊ីងប់អស់ហើយមិនគាត់តែចេញមកឲ្យចាក់ទឹកឲ្យអីអីដឹកទឹកទៅធ្វើអីនាំទៅធ្ងន់អីនោះតាមផ្លូវសបោសើទៅទឹកទាំងអស់អ្នកទាំងឡាយហ្នឹងកុំចាំបាច់ដឹកទឹកនាំទៅធ្ងន់អីចាក់ចោលទៅយ៉ាងទៅចឹងពោលស័ព្ទដឹងរឿងយៈអ្នកមុនងប់អស់ដឹងបានក្នុងការនោះព្រះពោធិសត្វក៏បានពោលពោលនឹងយៈថាអ្នកពួកអ្នកសូមទៅចោះណាទៅចោះទៅណាទៅតាខ្ញុំជាឈ្មួញខ្ញុំជាឈ្មួញនិយាយអញ្ចឹងខ្ញុំគឺជាអ្នកជំនួញបើខ្ញុំមិនឃើញទឹកទេខ្ញុំអត់ចាក់ចោលទេនិយាយមកម៉ាត់ចឹងមកតើទៅបាត់ទៅដីឲ្យទៀតមិនចាំមកបញ្ចុះបញ្ចូលឲ្យខ្ញុំនឹងចាក់ទឹកចោលទេខ្ញុំរស់ស៊ីមកយូរហើយបើខ្ញុំមិនឃើញទឹកខ្ញុំមិនចាក់ទឹកចោលណាចាំថាបើមិនឃើញទឹកស្រះទឹកត្ពាំងទឹកអូរទលេស្ទឹងទេខ្ញុំមិនចាក់ទឹកចោលទេខ្ញុំនឹងចាក់ទឹកចោលក្នុងទីណាដែលខ្ញុំឃើញទឹកអានឹងប្រាប់យះឯងយះឯងទៅចោះនឹងចំណែកយះហ្នឹងក៏ទៅមែនទៅបានតិចទៅក៏បាត់ក៏បាត់ខ្លួនទៅក៏ទៅកាន់នគររបស់ខ្លួនទៅហើយនឹងការយះហ្នឹងទៅហើយមនុស្សទាំងឡាយក៏អត់ដឹងរឿងក៏ទៅចូលទៅសួរពពុទ្ធសាស្ត្រហើយក៏បានសួរថាបបិទ្ធលោកម្ចាស់អំបញ្ញមិញហ្នឹងមនុស្សគេពាក់កម្រងផ្កាឈូកផ្កាអបលឈូកក្រហមឈូកសហើយនាំគ្នាទៅពៀស៊ីនៅក្អៅឈូកទៀតហើយសំពត់នឹងសើមសក់នឹងក៏សើមមានសិតទៅដំណក់ទឹកមានភក់ហូរចេញមកហើយគេពោលមាញ់ហ្នឹងគេពោលថានោះផ្លូវខាងមុខនឹងព្រៃខៀវស្ងាត់ចាប់ពីនេះទៅនឹងភ្លៀងធ្លាក់ហើយឲ្យពួកយើងនឹងចាក់ទឹកចោលប្រាប់យ៉ាងឲ្យពួកយើងចាក់ទឹកចោលឥឡូវហ្នឹងយើងគួរចាក់ទឹកឬអត់ចឹងទៅពុយស័តបានស្ដាប់ហើយក៏បានឲ្យគេបញ្ឈប់រទេះទៅឥឡូវឈប់សិនណា
អ្នកទាំងឡាយហៅគ្នាអស់មកយើងប្រាប់ជុំគ្នាមកជុំទៅគេនាំគ្នាមកជុំកកកទៅអតិថិ1 2អ្នកអតិថិ1 2អ្នកអី500អតិថិមួយអ្នកទៅណាចេះតិចណាស់មកជុំគ្នាយ៉ាងទៅព្រះពុទ្ធសាសនាក៏សួរថាពួកលោកដែលធ្លាប់ស្ដាប់ដែលបានដឹងទេថាផ្លូវកន្តារៈនឹងមានស្រះទឹកធ្លាប់ឮអត់មានស្រះបោករណីធ្លាប់ឮអត់ជួយយ៉ាងណាផ្លូវកន្តារៈនឹងដូចជាផ្លូវវាលខ្សាច់អីមានស្រះទឹកក្នុងវាលស្រាច់ដែរក្នុងវាលខ្សាច់ដែរអត់ទេអញ្ចឹងក៏សួរទៅដែលធ្លាប់ឮអត់តែទេលោកម្ចាស់ខ្ញុំដែរឮផងអញ្ចឹងបានពោលស័ក្តិនឹងក៏ពោលថានេះឯងគេហៅថាកន្តារៈមិនមានទឹកកន្តារៈនឹងមិនមានទឹកហើយបានប្រាប់ថាជន់អំបញ្ញមិញនេះហ៎គេបានពោលថាចាប់តាំងពីនេះទៅដងព្រៃនេះទៅនឹងភ្លៀងធ្លាក់ធម្មតាតាមភ្លៀងធ្លាក់មានអីមកតាមធម្មតាតាមកាលអញ្ចឹងតើខ្យល់តិចហ្នឹងពុទ្ធសាសនាតើខ្យល់តិចមានចម្ងាយប្រមាណប៉ុន្មានដល់ដឹងតែថាមុននឹងភ្លៀងហ្នឹងតើអ្នកទាំងឡាយហ្នឹងមានប៉ះខ្យល់តិចនៅហើយសួរថាតើអ្នកទាំងឡាយបរទេសមកហ្នឹងមានប៉ះខ្យល់តិចនៅទាំងទៅបានគេឆ្លើយថាសួរថាខ្យល់តិចហ្នឹងវាមានចម្ងាយប្រប៉ុន្មានដែលមុននឹងភ្លៀងធ្លាក់ហ្នឹងបានពួកមនុស្សទាំងអស់ហ្នឹងប្រាប់ថាចម្ងាយតិចអំពីភ្លៀងមានចម្ងាយ16គីឡូឬក៏8គីឡូពុកមយោជញោមចំណាំអញ្ចឹងណាចំណាំថាបើភ្លៀងមែនគឺតិចប្រមាណមើលមេឃខ្មៅពីនឹងមកដល់ហ្នឹងមានចម្ងាយទឹកភ្លៀងអាហ្នឹងភ្លៀងហើយឯណាមយ៉ាងចោះមយោជហើយបើមេខ្មៅមែនមិនតែអត់មានអីសោះអត់មានចំហាយតិចចោះអត់មានចំហាយតិចទេតែភ្លៀងអត់នឹងអត់ទេនឹងជាណាមចឹងហើយពុទ្ធសាសនាសួរទៀតថាតើចំហាយតិចចំងាយមយោជនឹងមានបានប៉ះពាល់នៅកាយរបស់មនុស្សម្នាក់នៅថានៅទេលោកម្ចាស់ហើយពុទ្ធសាសនាសួរទៀតថាធម្មតាដុំពពកខ្មៅរមែងប្រកាសក្នុងទីប្រពន្ធបានណាដែលថាមើលទៅឃើញថាភ្លៀងហ្នឹងពពកខ្មៅហ្នឹងមានចម្ងាយប៉ុន្មានពីយើងញោមដឹងអត់អត់ដឹងអញ្ចឹងគឺបើសិនបើភ្លៀងត្រូវឲ្យបានឃើញទី2ទី1ចំហាយតិចទី2ឃើញដុំពពកខ្មៅប្រមាណជា3យោជន៍ឆ្ងាយដែរណា3យោជន៍មើលទៅអាហ្នឹងណាងាយអញ្ចឹងបើឃើញខ្មៅនៅហ្នឹងទៅចោះអាហ្នឹងអាចមានភ្លៀងហើយអាហ្នឹងតើប៉ះខ្យល់ដែរណាប៉ះខ្យល់តិចទៀតណាហើយបើអត់ទេឃើញតែខ្មៅមែនមានខ្មៅមានភ្លៀងណាអត់ផងនេះណាអញ្ចឹង3យោជន៍ពីដែលយើងឃើញទៅហ្នឹងអញ្ចឹងទៅសួរតែអ្នកទាំងឡាយមានបានឃើញដុំពពកខ្មៅទេ3យោជន៍ពីនឹងទៅអត់ផងអញ្ចឹងទៅបានពពុយស័ក្តិសួរទៀតថា
ធម្មតាផ្លេកបន្ទោប្រកាសក្នុងទីបណ្ណាផ្លេកបន្ទោហ្នឹងជាងាយបណ្ណាតែពួកមនុស្សទាំងអស់ហ្នឹងថាយើងអាចមើលឃើញផ្លេកបន្ទោពីនេះទៅប្រមាណជា4យោជន៍ទៅ5យោជន៍នឹងបើខំព្រាកព្រាកនិយមដែរឃើញយប់ឡើងពេលប្រលប់ព្រាកព្រាកយូរឆ្ងាយហ្នឹងធ្លាប់ឃើញដែរអាហ្នឹងឃ្លៀងហើយព្រាកព្រាកហ្នឹងមើលឆ្ងាយលឹមតែឃើញតែមេឃភ្លើងព្រាកព្រាកហ្នឹងឃ្លៀងគេណោះអញ្ចឹងធ្វើដំណើរទៅតំបន់ហ្នឹងឃ្លៀងហើយណែហើយបានប្រពោយសត្វសួរធាតថាអ្នកទាំងឡាយហ្នឹងមានបានឃើញផ្លេកបន្ទោនៅអត់ទាន់ឃើញផងលោកម្ចាស់អញ្ចឹងសួរធាតថាធម្មតាសំឡេងផ្គរឬក្នុងទីប្រមាណយោជផ្គរលាន់ឬក្នុងទីប្រមាណបានពួកអ្នកទាំងអស់ហ្នឹងគេដឹងគេឆ្លប់តាថាប្រមាណជាមួយយោជ2យោជហ្នឹងឬសំឡេងមកដល់ហ្នឹងសំឡេងផ្គរហើយណាញាតិញោមផ្គរលាន់មិនមែនឬបានឆ្ងាយមកនេះប្រមាណជា2យោជទេតែថាដឹងដឹងហ្នឹងចិត្តទេណាអានេះប្រមាណគីឡូប្រមាណជា30គីឡូហ្នឹងហើយបើដឹងដឹងឮមកដល់យើងហ្នឹងហ្នឹងហើយជាផ្លេកផ្គរលាន់ហើយឆៃបើចម្ងាយ30គីឡូមានឮផ្គរលាន់ផងទៅផ្អើលថាភ្លៀងពីណាមកបានថាអត់មិនមានណាឮផងអញ្ចឹងបានពពុយស័កនឹងប្រាប់ថាអ្នកទាំងឡាយដឹងទេជួនដំបាញ់មាញ់នេះជាអ្វីដែរដឹងអត់តែទេពួកខ្ញុំដឹងទេបានពពុយស័កនឹងប្រាប់ថាជួនទាំងនេះមិនមែនជាមនុស្សទេឬថាមិនមែនជាមនុស្សភ័យចង់រួញចូលគ្នាឬថាមិនមនុស្សទេជួនទាំងនេះយកតានៅគាត់នេះលើយកចង់បាសសក់ធម្មតាឃើញគ្នាមានធម្មមានអីគាត់លើថាយកញាក់ដែរបានប្រាប់ទៅថាពួកវានឹងបញ្ឆោតយើងឲ្យយើងតាក់ចាក់ទឹកចោលធ្វើឲ្យយើងនឹងអស់កម្លាំងអត់បាយអត់ទឹកបរិភោគអញ្ចឹងវានឹងអាចស៊ីយើងបានហើយអ្នកដឹងទេឈ្មោះរទេសល្ងងខ្លៅហ្នឹងណាជាអ្នកមិនឆ្លៀសក្នុងអបាយនេះប្រកបជាត្រូវលំបាកហើយត្រូវយកស៊ីអស់ហើយទាំង500រទេសហ្នឹងប្រហែលជាយកស៊ីអស់ហើយក្នុងថ្ងៃហ្នឹងឯងនេះអញ្ចឹងពួកយើងឃើញរទេសទាំងនោះយើងនឹងបានដឹងហើយបើមិនឃើញទឹកទេកុំចាក់ទឹកចោលសោះណាបានព្រះពុទ្ធិស័កហ្នឹងក៏នាំគ្នាធ្វើដំណើរទៅជាមួយនឹងរទេស500ផ្ទុកទំនិញពេញទៅធ្វើដំណើរទៅឃើញផ្សិតតែឆ្អឹងអស់ហ្នឹងអត់មានឃើញគោងាប់អស់ហើយឃើញតែក្បាលគោឃើញឆ្អឹងគោក្បាលមនុស្សឆ្អឹងមនុស្សហើយទំនិញនៅទាំងអស់យកមានយោទៅអីទំនិញហ្នឹងអញ្ចឹងទៅបានពពុទ្ធិស័កហ្នឹងឃើញអញ្ចឹងក៏ឲ្យគេបោះជំរំបោះជំរំទៅពាត់ប្រទេសជុំវិញអញ្ចឹងទៅហើយចង5ចងអីដាំបាយដាំទឹកអីហូបអញ្ចឹងទៅហើយឲ្យអ្នកដែលមានកម្លាំងហ្នឹងកាន់ដាវកាន់កបិតទៅកុំឲ្យយកចូលឲ្យសោះកុំដេកយប់ហ្នឹងមកហើយហ្នឹងអញ្ចឹងទៅនាំគ្នាដេកយាមមកយប់
ណាមយប់អស់3យាមអញ្ចឹងទៅណាបានស្អែកឡើងក៏ព្រះពុទ្ធិស័ក្តិនឹងធ្វើកិច្ចតាំងពីព្រលឹមឲ្យគូស៊ីស្មៅអីទៅឬអារបស់ណាដែលតម្លៃតិចតិចមិនសូវថ្លៃនឹងចោលឲ្យអស់ទៅរើសអាគេងាប់ចោលនោះយកដាក់ពេញរទេះទៅចុះគេចោលហើយមានម្ចាស់ណាហួងហែងអញ្ចឹងរបស់ឯងដែលអន់ហ្នឹងក៏វត្តចោលអស់យកតំណែងថ្លៃថ្លៃដឹកពេញរទេះហើយយកទៅលក់ទៅលក់អីបានចំណេញច្រើនមែនតើវេដងត្រីដងមិនចេះតិចត្រីគុណធ្វើគុណត្រីគុណណាហើយក៏បានលុយបានកាក់ត្រឡប់ទៅផ្ទះវិញទៅញ៉ែណាហើយរឿងហ្នឹងក៏ចប់ទៅរឿងហ្នឹងចប់ត្រឹមចឹងណាហើយបានព្រះសម្មាសម្ពុទ្ធព្រះអង្គក៏ត្រង់ត្រាស់ចប់ទៅព្រះអង្គក៏ត្រាស់ថាមនីកហបតីក្នុងការមុនបុគ្គលមានប្រកដីកាន់យកដោយការគិតខុសណាគិតខុសញាតិញោមគឺលះចោលនៅពុទ្ធពធប្រសង់ហើយទៅកាន់ខាងនិក្រុនហ្នឹងឈ្មោះថាគិតខុសអញ្ចឹងនឹងដល់នៅសេចក្តីវិនាសធំដោយប្រការដូចនេះចំណែកបុគ្គលដែលមានប្រកដីកាន់យកតាមសេចក្តីពិតនឹងផុតចាកអំពីដៃរបស់ពួកអមនុស្សហើយដល់នៅសេចក្តីប្រាថ្នាដល់នៅសេរីសួស្តីហើយក៏ត្រឡប់ទៅកាន់ទីលំនៅឋានវិញបានព្រះអង្គទ្រង់ត្រាស់នៅពគិតថាបុគ្គលពួកខ្លះជាបណ្ឌិតរមែងប្រកាន់ហេតុដែលមិនខុសបុគ្គលជាបណ្ឌិតរមែងប្រកាន់ហេតុដែលមិនខុសបុគ្គលពួកខ្លះត្រេះរិះយកឯងរមែងកាន់ហេតុទី2ណាហេតុទី2ហេតុអីគេគឺហេតុខុសណាហេតុទី1ហ្នឹងគឺត្រឹមត្រូវចំណែកបុគ្គលដែលមិនមានបញ្ញាត្រេះរិះដោយខ្លួនឯងរមែងកាន់យកនៅហេតុទី2គឺហេតុខុសមេធាវីបុគ្គលអ្នកមានប្រាជ្ញាបានដឹងនៅហេតុដែលខុសនិងហេតុដែលមិនខុសហើយក៏បីកាន់យកហេតុដែលមិនខុសនោះបើដឹងថាមួយបន់មួយបាបមួយអាក្រក់មួយល្អហើយឥឡូវយើងយកមួយណាយកក្នុងចំណែកដែលល្អយកក្នុងភាពជាបន់នឹងឯងហ្នឹងបានព្រះអង្គសម្ដែងគាថានឹងចប់ទៅក៏ភិក្ខុទាំងឡាយបានស្ដាប់នៅធម្មកថារបស់ព្រះអង្គដែលថាអបណ្ណកបដិបទានេះឈ្មោះថាបដិបទាមិនខុសឲ្យនៅអរហត្តមេអរហត្តផលឈ្មោះថាបដិបទាខុសគឺឲ្យការកើតក្នុងអបាយភូមិណាបដិបទាដែលខុសហ្នឹងរមែងកើតក្នុងអបាយភូមិដោយអាការៈយ៉ាងនេះក្នុងពេលាចប់នៃអរិយសច្ច4អបាសកទាំង500នាក់ហ្នឹងក៏តាំងនៅក្នុងសោតាបត្តិផលណាដែលត្រឡប់ត្រលិនដងកានណែម្ដងកានណោះណាតែឧបនិស្ស័យរបស់គាត់នឹងមានបានស្ដាប់ធម៌របស់ព្រះអង្គនៅឧបនិស្ស័យមានមកសំយូរហើយណាប៉ុន្តែវាដោយសារតែរឿងវែងវាន់ម្ដងចេះម្ដងចោះហ្នឹង
ហើយម្ដងចេះម្ដងចុះហ្នឹងក៏មិនមែនតែម្ដងនឹងដែរវាច្រើនដងហើយប៉ុន្តែបនិស័យគាត់មានទៅក៏បានសម្រេចទៅជាអរិយបុគ្គលជាសោតាបានបុគ្គលហើយចាប់តាំងពីសោតាបានបុគ្គលទៅតើគាត់នឹងខុសទៀតអត់អត់ទេលែងខុសហើយនឹងបុណ្យរបស់គាត់ណាគាត់រួចខ្លួនហើយនៅតែយើងទេណាដឹងបានពេលណាយើងជប់ខុសទេរងថ្ងៃនឹងនោះនៅតែបណ្ណកៈរងថ្ងៃនឹងឯងកាន់តែខុសនឹងឯងបានព្រះបរមសាស្តាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងធម្មទេសនានេះហើយត្រង់ធ្វើរឿងទាំងពីរឲ្យជាប់គ្នាហើយក៏ត្រង់ប្រជុំជាដកបញ្ចប់ធម្មទេសនាបុត្រព្រះអង្គក៏ត្រង់ត្រាស់ថាបុត្ររបស់ឈ្មោះរទេសល្ងងខ្លៅក្នុងកាលនោះបានមកជាទេវទត្តក្នុងកាលឥឡូវនេះបាប់ឡើងទេវទត្តហ្មងទី1ហ្នឹងហ្នឹងបរិស័ទឈ្មោះល្ងងខ្លៅនោះបានមកជាបរិស័ទរបស់ទេវទត្តនេះវានិស័យគ្នាទៅអញ្ចឹងយើងក៏គិតថាមនុស្សនឹងអាក្រក់នេះក៏មានគេចូលចិត្តដែរណាវានិស័យវាទៅរកគ្នាអញ្ចឹងណាហើយបរិស័ទរបស់បុត្រឈ្មោះដែលជាបណ្ឌិតក្នុងកាលនោះបានមកជាពុទ្ធបរិស័ទក្នុងកាលឥឡូវនេះចំណែកបុត្ររបស់ឈ្មោះរទេសដែលជាបណ្ឌិតក្នុងកាលនោះបានមកគឺជាតថាគតនេះឯងសូមអនុមោទនា